អភិបាលស្រុកបន្ទាយស្រីប្រមានម្ចាស់ការដ្ឋានបូមខ្សាច់ដែលរំលោភបំពានមាត់ស្ទឹងហើយមិនព្រមចេញមុខមកដោះស្រាយសហការឧបត្ថម្ភដោយបរិយ LV ធានាគុណភាពខ្ពស់ស្តង់ដារនិងតម្លៃដើម្បីសុភមង្គលគ្រួសារអ្នកហាងលក់ម៉ូតូហ៊ុនសុកហេងមានសេវាកម្មបងរំលោះម៉ូតូគ្រប់ប្រភេទគ្មានប្រកកទំនុកចិត្តមាននៅទីនេះម្ចាស់ការដ្ឋានបូមខ្សាច់ដែលរំលោភបំផ្លាញស្ទឹងហើយមិនព្រមចេញមុខមកដោះស្រាយនោះលោកខឹមហ្វីណង់អភិបាលស្រុកបន្ទាយស្រីបានថ្លែងប្រាប់អ្នកសារព័ត៌មានតាមទូរស័ព្ទថាថ្មីៗនេះបានរកឃើញការដ្ឋានបូមខ្សាច់ចំនួន5និងនៅមានផ្សេងៗទៀតក្នុងចំណោម5នោះមានការដ្ឋានបូមខ្សាច់ចំនួន2កន្លែងដែលបានរំលោភបំពានយ៉ាងធ្ងន់ធ្ងរដោយបិទមុខស្ទឹងបូមយកខ្សាច់រួចចាក់បង្ហូរទឹកភក់កកចូលទៅក្នុងស្ទឹងវិញមួយទៀតមានការចាក់លុបធ្វើផ្លូវឆ្លងស្ទឹងដោយខុសច្បាប់ដែលមិនបានដាក់លូតាមស្តង់ដារបច្ចេកទេសធ្វើឲ្យមុខទឹករួមតូចលក្ខខណ្ឌអនុញ្ញាតបច្ចេកទេសអនុវត្តខ្លួនភាគច្រើនដែលខុសប្លែកពីគ្នាទីតាំងការដ្ឋានត្រូវបានរំកិលពីក្នុងស្ទឹងមកនៅជាប់មាត់ស្ទឹងដោយមិនមានអញ្ញាប័ណ្ណឲ្យយកលេសថាជួយស្ដារស្ទឹងតែធ្វើសកម្មភាពអស់រយៈពេលជាង2ឆ្នាំមកហើយនៅព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2019លោកខឹមហ្វីណង់អភិបាលស្រុកបន្ទាយស្រីបានបញ្ជាក់ទៀតថាម្ចាស់ការដ្ឋានបូមខ្សាច់ចំនួន2ដែលកំពុងរំលោភបំផ្លាញស្ទឹងហើយទុកឱកាសឲ្យចូលខ្លួនមកដោះស្រាយទី1ត្រូវស្ដារភក់ក្នុងស្ទឹងចេញឡើងវិញឲ្យស្អាតដូចដើមទី2ត្រូវរៀបចំធ្វើយ៉ាងណាក៏ដោយឲ្យច្រាំងស្ទឹងមានទម្រង់ដូចដើមវិញទោះពេលនេះកំពុងកិច្ចខ្លួនក៏ដោយបើមិនដូច្នេះទេនឹងអាចរឹបអូសគ្រឿងចាក់ហើយកសាងសំណុំរឿងបញ្ជូនទៅតុលាការបើទោះបីចូលខ្លួនមកដោះស្រាយក៏អាជីវកម្មបូមខ្សាច់នេះត្រូវតែបិទជាស្ថាពរលោកអភិបាលបន្តទៀតថាទឹកនៅក្នុងកំណាត់ស្ទឹងតាស៊ូរាប់សិបគីឡូម៉ែត្រហូរឆ្លងកាត់3ឃុំត្រូវបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទឹកឡើងល្អក់មិនអាចប្រើប្រាស់បានត្រីមិនអាចរស់នៅបានគោក្របីក៏មិនអាចផឹកទឹកនោះបានឡើយរដ្ឋបាលស្រុកនឹងបន្តធ្វើការជាមួយមន្ទីររ៉ែនិងធម្មពលចុះពិនិត្យការដ្ឋានដែលនៅសេសសល់ផ្សេងៗទៀតមុននឹងឈានទៅដល់ចំណាត់ការតាមផ្លូវច្បាប់ក្នុងពេលឆាប់ៗខាងមុខនេះនឹងជំរុញឲ្យមានការពិចារណាទៅលើសុពលភាពអាជ្ញាប័ណ្ណបូមខ្សាច់ទូទាំងស្រុកឡើងវិញផងដែរសូមបញ្ជាក់ផងដែរថាទីតាំងបូមខ្សាច់ស្ថិតនៅក្នុងស្រុកបន្ទាយស្រីជាច្រើនកន្លែងនេះបានកើតមានឡើងតាំងពីចំនួនអភិបាលស្រុកមុនមកម្ល៉េះខ្លះមានអាយុកាលជិត10ឆ្នាំមកហើយបើទោះបីអភិបាលមិនទាន់បានបង្ហាញឈ្មោះក្រុមហ៊ុនឬម្ចាស់ការដ្ឋានបូមខ្សាច់ទាំងនោះប៉ុន្តែក្នុងតំណែងអភិបាលស្រុកថ្មីនេះពលរដ្ឋ3ឃុំដែលរងផលប៉ះពាល់រួមទាំងពលរដ្ឋនៅក្នុងស្រុកបន្ទាយស្រីទាំងមូលបង្ហាញភាពជឿជាក់ក្នុងការទប់ស្កាត់នឹងមិនឲ្យម្ចាស់អាជីវកម្មណាម្នាក់ទន្ទ្រានបំផ្លាញធនធានធម្មជាតិបានឡើយលោកអ្នកចូលទៅកាន់ Play Store រួចទាញយក PIN ឥឡូវនេះលោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃ PIN ព័ត៌មាននៅលើកណ្ដាប់ដៃលោកអ្នក